សូមស្វាគមន៍មកកាន់បន្ទប់រឿងជាបន្តទៀតប្រិយមិត្តទូរទស្សន៍ជនជាទីគោរពនិងជាទីរាប់អានបងមីនេះដូចតែលោកអ្នកបានឃើញពីការបង្ហាញជូននូវសមត្ថភាពទីដ៏ពិសេសរបស់កូនក្រុមខូចកញ្ញាក្នុងចំណោមអ្នកទាំង3ពិតជាធ្វើបានល្អមានលក្ខណៈពិសេសរៀងៗខ្លួនពួកឯងបងប្អូនទូទាំងប្រជាជនជាតិកម្ពុជាក៏ដូចជាទស្សនជនដែលបានទស្សនាលើលើកញ្ចក់ទូទៅរកស្មីហងវី HD TV កំពុងតែរំភើបចិត្តមែនទែនហើយក៏កំពុងតែពិបាកចិត្តនៅក្នុងការសម្រេចចិត្តថាតើវត្តជូនបេក្ខជនឬក៏បេក្ខនារីរូបណាដើម្បីឲ្យគាត់ទៅកាន់វគ្គជាបន្តទៀតឥឡូវនេះចង់ដឹងពីមតិតបខ្លួនរបស់ខូចដែលជាគ្រូបង្វឹកដែលកំពុងតែស្ថិតនៅក្នុងបន្ទប់ប្រែនរួមជាមួយនឹងខ្ញុំបាទក៏ដូចជាកូនក្រុមថាតើក៏មានអារម្មណ៍បែបណាយល់ឃើញបែបណាដែរនៅពេលដែលកូនក្រុមរបស់គាត់បានបកស្រាយរបស់ចម្រៀងហើយបាទជួយសួរកញ្ញាបាទអស់ចាំមកទៅថ្ងៃនេះក្រុមចំណងនេះតែ3សុំដសាដោយស្មោះធ្វើបានល្អមែនទែនចា Like Subscribe បាទគេចង់គេសុំជួយបាទខ្ញុំភើបចាស់ចាអរគុណជាដំបូងជំរាបសួរដល់បងប្អូនដែលកំពុងតែមើលនៅក្នុងប្រព័ន្ធ Facebook ហើយអរគុណសម្រាប់ការគ្រប់គ្រងកន្លងមកដែលតែងតែគ្រប់គ្រងនិងស្រឡាញ់ចូលចិត្តបេក្ខជនទាំងអស់ដែលជាកូនក្រុមរបស់ខូចកញ្ញាចាឥឡូវនេះខ្ញុំមាន3រូបដែលគាត់អមៃមិញបានបង្ហាញនូវសមត្ថភាពរឹករល់អស់ហើយសង្ឃឹមថាពុកម៉ែបងប្អូននៅតែបន្តស្រឡាញ់និងចូលចិត្តបោះឆ្នោតគាំទ្រឲ្យពួកគាត់បានដើម្បីបន្តទៅវគ្គពាក់កណ្ដាលដៃប្រុសជាបន្តទៀតអរគុណចា៎បាទអរគុណកញ្ញាច្រើនឥឡូវអ្នកភីមសួរអារម្មណ៍វិញអមៃមិញនេះការបោះស្រាយរបស់ចម្រៀងហាក់បីដូចជាបញ្ចូលមនុស្សសេចក្ដីតានានឹងល្អមែនទែនអមដោយឆាករបស់យើងមានការរៀបចំពិសេសសម្រាប់បងប្អូនហើយការវិការរបស់បងប្អូនក៏រួមរវើកហើយជាពិសេសបើនិយាយពីគ្រូបង្វឹកដែលបង្ហាត់វិញមើលទៅអស់ចាំមែនទែនបងប្អូនជាយឹមយកចិត្តទុកដាក់ពេលដែលបងប្អូនឡើងបោះស្រាយជំនាញបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរភ័យឬក៏យ៉ាងណាមានការជឿទុកចិត្តទៅលើខ្លួនឯងអត់បាទសម្រាប់នៅពេលខ្ញុំឡើងបញ្ចេញសមត្ថភាពនៅលើឆាកដ៏អស្ចារ្យរបស់កម្មវិធី The Voice 3មិញអត់មានអារម្មណ៍ថាភ័យអីទេប៉ុន្តែមានអារម្មណ៍ថាកំពុងតែដាក់អារម្មណ៍ចូលទៅក្នុងបទចម្រៀងមួយចូលខ្លួនហ្មងបាទចូលខ្លួនបាទដែលកំពុងតែមានមនោសញ្ចេតនាខ្លាំងជាមួយនឹងបទចម្រៀងនឹងខ្លាំងមែនទែនហើយព្យាយាមបានអត់ពីសមត្ថភាពហើយធ្វើបទចម្រៀងអំបាញ់មិញអត់ពីសមត្ថភាពហ្នឹងអញ្ចឹងអត់អត់មានសល់ទេអត់មានលក្ខណៈអត់ហ្មងឯងហ្មងទាំងអារម្មណ៍ទាំងសមត្ថភាពសំឡេងគឺផ្ដោតទៅលើបទចម្រៀងបាត់ហ្នឹងអស់ហើយហើយសម្រាប់បញ្ចេញជូនបងប្អូនទាំងអស់ឲ្យគាត់បានទស្សនាហើយបើសិនជាបងប្អូនទាំងអស់ពេញចិត្តជាមួយនឹងការសម្ដែងឬជាមួយនឹងការបញ្ចេញសមត្ថភាពរបស់ខ្ញុំបាទសូមបងប្អូនទាំងអស់ជួយផ្ញើសារគាំទ្រដល់លោកខ្ញុំផងដើម្បីឲ្យខ្ញុំបានបន្តទៅវគ្គខាងមុខទៀតបាទតែខ្ញុំបាទមានលេខរៀងលេខ7បាទលេខ7បាទអរគុណដល់អ្នកធីមបាទសាណាសាងសិទ្ធិភាព Subscribe មែនទេយប់នេះយកទៅជ្រៀងជាភាសាបរទេសហើយថ្ងៃនេះទៅជ្រៀងភាសាខ្មែរសូមបែកខ្ញុំនៅក្នុងបន្ទប់រ៉េរូមនោះក៏បាទប្តីធំដែរបាទចង់ស្រឡាញ់កាំងម្ដងដែរបងអូនមានអារម្មណ៍បែបមិនដែរមានតែចង់និយាយទៅកាន់បងប្អូនយើងបាទសូមជួយនេះខ្ញុំអារម្មណ៍ថាពិតជាសមាជិកមែនតើពេលដែលបានបញ្ចេញសមត្ថភាពនៅក្នុងបទចម្រៀងជាភាសាមួយទៀតគឺជាភាសាជាតិរបស់យើងតែម្ដងហើយនេះខ្ញុំសង្ឃឹមថាការបញ្ចេញសមត្ថភាពក្នុងបទចម្រៀងជាភាសាជាតិរបស់យើងនេះខ្ញុំសង្ឃឹមថានឹងធ្វើឲ្យពុកម៉ែបងប្អូននៅតែគាំទ្រហើយជួយបោះឆ្នោតឲ្យនាងខ្ញុំដើម្បីទៅបន្តនៅវគ្គក្រោយបាទអរគុណលោកសាណាបាទកំពេញជួយបោះឆ្នោតទាំងអស់គ្នាព្រៃមិនទុកតែសិជនរៀងលេខ8បាទលេខ8បាទកំពេញបងលេខរៀងបាទសំខាន់បងលេខរៀងឲ្យគេជួយចាំបាទបងប្អូនភ្លេចហើយថៃបន្តទៀតអូបាទកំឡុងនៃការស្ដាប់ខ្ញុំធម្មតាខ្ញុំថាការបញ្ចេញសមត្ថភាពម្បាមិញនេះខ្ញុំថាខ្ញុំប្រឹងប្រែងអស់ពីសមត្ថភាពនិយាយទៅអស់ហលីងហ្មងហលីងហ្មងមានសោះតែបាទអត់មានសោះទេអស់ហ្មងហើយជាពិសេសនោះគឺទាំងឆាកទាំងអីគេថាមានការតាក់ទាញមែនតើហើយខ្ញុំសូមអរគុណផងដែរបើសិនពុកម៉ែបងប្អូនពេញចិត្តឆ្លាញ់ទុកខ្ញុំបាទសូមផ្ញើសូមវាលេខ9ផ្ញើទៅ2016ផងដែរបាទអរគុណ
បាទអរគុណសម្រាប់អ្នកទាំងបីក៏ដូចជាអរគុណដល់ខូចបាទថ្ងៃនេះដែលបានបង្ហាញជូននូវសមត្ថភាពក៏ដូចជាបានបង្វឹកនៅក្នុងក្រុមធ្វើបានអរមែនទែនថ្មីព្រៃមទូតាសជននៅក្រុមមជ្ឈដ្ឋានទូតាប្រជាជនចាក់កម្ពុជាទទួលបានពីរំភើបនិងកំពុងតែរៀបចំខ្លួនដើម្បីធ្វើការបោះឆ្នោតជូនកូនក្រុមរបស់ខូចកញ្ញាព្រៃមទូតាសជនសូមបន្តការតាមដានទស្សនៈរបស់លោកអ្នកជាបន្តទៀតនៅលើកញ្ចក់ទូទៅរស្មីអង្គនេះ HDTV ជាបន្ត